វ៉ាំពងទៅដើមស្អីគ្នាដឹងតអស់អូច្រើនណាស់នេះសិតតែសិតតែអូមកអើយតបវាមកអើយនោះនោះវាតបវាមកអើយអូយវាលឺវាលឺមនុស្សដើរមកហ្មងពីស្វាអត់វ៉ាន់ទៅមិនបានណាហើយតែណាទៀតទូច្រើនណាអរជាជាអឺសំបីតមកក្រោយតមកដល់ឯងអូអូអូកូនចិនទៅវិញចាំលើខោជិះលើគូប្រជែអឺក្រុមកម្មវិធីយទីស្រឡាញ់គឺនឹងមានប្រកបទៀតធ្វើការចាប់មនុស្សធម៌ណានិយាយទៅចាប់ពីពេលឥឡូវហ្នឹងដល់ចូលខែ8គឺកម្មវិធីហើយនំពូអីម៉ាយហើយនំខ្ញុំមិនហើយអត់ទូគ្នាទេបងអូច្រើនទៅយាហើយវាឡើងរឿងអានេះអីព្រាមអូសត្វតាស្វាគឺតាសាក់ហ្នឹងគឺចាំគឺហក់ចុះហក់ឡើងហ្នឹងយ៉ាវ៉ាវច្រើនអ៊ីមកគិងគុយធ្វើឲ្យនំអេមៀវអូច្រើនអើយវ៉ាវចំជឺហើយខុនឈឿបើសិនគឺខុនឈឿបាទណាខុនឈឿគឺអានេះនឹងអត់ស្គាល់ឆ្ងល់ដែរបើគេគួរទៅដាក់ឈ្មោះមានតែឈ្មោះយី我自己也没那么长。妈呢搞不给。អញជិះវិញសាប់បឹងទលេសាប់មើលលើ
អឺតែខ្ញុំស្គាល់ដែរតែខ្ញុំខ្លាចនិយាយមែនអីគេនៅលើហ្នឹងស្វាអូយអាគាត់គេគ្រប់កន្លែងងាប់អូច្រើនមែនអូអានេះមើលអាហ្នឹងមើលអាហ្នឹងបើស្រីស្រីដើរតែអត់បានទេវាចាប់អត់ទេមើលអានេះនឹកឃើញអារឿងអារឿងនៅអារឿងហូលីវូដមួយដែរស្វាណាបងមើលអារឿងនេះមើលអានេះនឹកឃើញអារឿងស្វាវាវាយចាញ់វានេះហ៎អូយគេចាប់គេហុចដៃញ៉េដៃចង់បានអីហ្នឹងគេហុចដៃសុំអីទេអញមិនភ្លើទេកាហ្វេអាម៉ាហ្សូនមិនថោកឲ្យអូនមែនក៏អីអូអត់អរគុណដល់គ្នាសុំផឹកអាម៉ាហ្សូនសាក់បន្តិចអត់ឲ្យអូអតីតចិត្តអក្រក់មែនជាប់បាយកត្រោយហ្នឹងអយ៉ាចុះខោចុះស្អីបាត់អាហ្នឹងចាំទៅចាំយើងដើរតែបន្តិចហ្នឹងឯងនៅដើរដល់ណាទៀតទៅអ្នកម្ដាយពីរនាក់ដល់គាត់ហើយតែមកខាងនេះតែនិយាយចឹងនិយាយហ្នឹងតា3ហ្នឹងនេះមកដល់ចាស់ចង់ដល់ចង់ដល់ហួយគេខ្លែនេះស្វាមិនអស់ហើយគូតែទុំទាន់អូជើងចាប់អីគេហ្នឹងហើយគេអាដើមជើងចាប់អាហ្នឹងគេឲ្យដើមជើងចាប់នេះឃើញផ្លែវាខ្ចីខ្ចីនេះស្វាមិនអស់ហើយមិនដែលមិនសល់ស្វាលោកកែទេក្តាប់វិញណាណាហ្នឹងក្តាប់នេះມັນក្តាប់វិញនេះអានេះມັນផ្កានេះມັນផ្កាឈប់មួយមួយជើងចាប់ហ្នឹងឯងអាហ្នឹងមិនជើងចាប់ទេជើងព្រាបបាទសៀឯងគេឥឡូវផុសសៀកុំអឺអឺដោយសារយើងផុស only friend នោះមិនដឹង friend only ស្អី only friend មិនសៀតកាអត់ទេតើតើបើយើងមើលផាប់លីដល់សារ Facebook ឥឡូវវាអាប់ដេតអត់ទេពេលខ្លះវាយើងពេលយើងនេះវាចេញអត់ផាប់លីគេ only friend វាច្រើន only friend អូមកដល់សត្វព្រៃហើយអអានោះគេហៅវងសត្វអីនៅណាស្គាល់ជួយប្រាប់ផងអឺមានប្រុសរមាំងឆ្លុះអស់ឆ្លុះនៅនោះមិញអីមើលមើលអាសត្វនេះអ៊ូធំអ่ะហ៎ធំខ្លាចវាជុលមែនវាអញ្ចឹងតាអត់គាត់មានអាសត្វអីមួយហាលឹកដៃជាជំងឺប្រមាណមុខហ៎សត្វអីអឺស្អីគេហាលឹកដៃគេជាជំងឺហាលឹកមុខអើអញ្ចឹងណ៎វាពងលៀនដាតវាថាចង់ចង់លឹកហ្នឹងឲ្យវាលឹកទៅជាជំងឺឲ្យលឹកមុខហ៎ថាអាសត្វនោះលឹកទៅជាអត់គាត់ដាក់បកខ້ອຍទៅវិញថាផ្លូវគេទៅនោះទៀតហីទៅទៀតបានហ៎បែរទៅកន្លែងជំរំវាមែន
นายดังอ่ะได้ๆชุบตาเอาไปบ่ารถมาตะๆๆมันได้สกอตมาឈ្មោះអីឈ្មោះអីឈ្មោះអីឈ្មោះមីមីអូឈ្មោះមីមីមើលមើលមីមីសុបាយអត់មីមីសុបាយអត់មីមីហេមីមីសុបាយអឃើញស្គាល់សัตว์អីខ្លះមិញស្គាល់សัตว์អីខ្លះគាត់ហេស្គាល់សัตว์ទាំងអស់ណាស់ស្គាល់ស្គាល់សัตว์អីខ្លះស្គាល់សัตว์អីខ្លះមិញមកក៏មិនឃើញគេខ្លះឃើញគេខ្លះអូនឃើញគេខ្លះឃើញគេខ្លះនិយាយមើលកូនឃើញសัตว์អីខ្លះមិញស្គាល់ទាំងអស់នោះសัตว์អីគេខ្លះខ្លាំងរាប់មួយមើលឃើញស្វាអត់ក៏អររាប់រាប់មួយពីរមួយពីរមិនអន់ចាំណាអន់ចាំស្គាល់ស្គាល់ច្បាស់ណាឡាយវីដេអូប្រកាសស្គាល់មានគេ share កាមួយពីរបីបាត់សិនណាដោយសារវា only